ចាអ៊ំពូមីងអើយចា Highlander ខ្ញុំមាន5គ្រឿងឥឡូវមាន0 1 2 3 4 5 5ហ្នឹងអាស្រ័យទៅលើអតិថិជននៃចង់បានម៉ាស៊ីន6ក៏មានម៉ាស៊ីន4ក៏មានម៉ានក៏មានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកុំចាំយូរណាអូអូយស្អាតណាស់វ៉ៃឡាននេះវ៉ៃតាអូផ្លាកលេខ8 3ដងទៀតវ៉ាវអូបងប្អូនផ្លាកលេខ8 3ដងទៀតតោះអឺសួស្តីបងប្អូនទាំងអស់គ្នាចាអាយ៉ាគៀករដូវបុណ្យចូលឆ្នាំកាន់តែចិត្តហើយណាបងប្អូនចាឡាននៅ Car Power កំពុងតែចូលស្តុកឡើងពេញហ្មងចាបងប្អូនអំពូមីងទាំងអស់គ្នា មានបំណងចង់បានរថយន្តយកទៅប្រើប្រាស់ទិញឲ្យលឿនតែយូរជាងហ្នឹងឡើងថ្លៃទី1ទី2យូរជាងហ្នឹងទៀតអត់មានឱកាសរើសឡានទេ បងប្អូនហេតុអីបានថាអត់មានឱកាសរើសឡានឧទាហរណ៍មួយឥឡូវនេះ Highlander ខ្ញុំមាន5គ្រឿងស្រាប់តែគៀកថ្ងៃចូលឆ្នាំសល់តែមួយឧទាហរណ៍បងប្អូនណាចាអញ្ចឹងបងប្អូនមានឱកាសរើសទេស្រឡាញ់ Highlander ហើយត្រូវតែយកកន្លែងផ្សេងថ្លៃកន្លែងផ្សេងអត់ដឹងថាឡានហ្នឹងស្អាតអត់ដឹងមានប្រវត្តិមិនខ្លះចាសំខាន់បំផុតអញ្ចឹងខុសគ្នាត្រឹមមួយថ្ងៃពីរថ្ងៃ4 5ថ្ងៃកុំចាំដល់ថ្ងៃដែលថ្លៃបានមកទិញកុំចាំដល់ថ្ងៃដែលតិចបានមកទិញអត់កើតទេណាបងប្អូនណាចាអ៊ំពូមីងអើយចា Highlander ខ្ញុំមាន5គ្រឿងឥឡូវមាន0 1 2 3 4 5 5ហ្នឹងអាស្រ័យទៅលើអតិថិជននៃចង់បានម៉ាស៊ីន6ក៏មានម៉ាស៊ីន4ក៏មានម៉ានក៏មានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកុំចាំយូរណាអូមួយទៀតពិសេសជាងគេអ្នកដែលគាត់ចង់ដាក់ពាក្យបងរំលោះណាបងរំលោះឥឡូវនេះឯកសារងាយមែនតែនត្រឹមតែអត្តញ្ញាណប័ណ្ណសភៅគ្រួសារកធៈកដាបញ្ជាក់ប្រាក់ខែឬក៏ទីតាំងលក់ដូរសិក្សារយៈពេល2ម៉ោងមួយថ្ងៃ2ថ្ងៃ3ថ្ងៃទៅមួយសប្តាហ៍តែបើបងប្អូននៅតែរងចាំពេលវេលាចាំសិនចាំសិនចាំសិនសូមបងប្អូនទាំងអស់គ្នាត្រៀមខ្លួនឲ្យហើយផងប្រយ័ត្នអត់ទាន់ចូលឆ្នាំទី1ទី2អាចចូលឆ្នាំមិនសូវសំខាន់ទេសំខាន់មួយទៀតគឺអីគេអត់ទាន់ចាំប្រព័ន្ធឡានណា OK អរគុណជម្រាបលាបងប្អូន bye bye ប្រញាប់មកណា។